ចាសូមជម្រាបសួរនិងសូមស្វាគមន៍សាជាថ្មីម្ដងទៀតនៅក្នុង page បន្ទាយមានជ័យអរ៉ៃចាអញ្ចឹងនៅថ្ងៃនេះផងដែរតើអស់លោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេចាចាអញ្ចឹងនៅថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីសិក្សាភាសាអង់គ្លេសនៅក្នុងសៀវភៅ Grammar Starter របស់យើងចាដែលនៅក្នុងថ្ងៃនេះគឺយើងនឹងជួបគ្នានៅក្នុងមេរៀនថ្មីចាដែលជាមេរៀនទី6ចាគឺ lesson 6ដែលថ្ងៃនេះគឺយើងនឹងរៀនអំពី Maria is Italian ចានេះគឺជាចំណងជើងនៃមេរៀននៅក្នុងមេរៀនទី6របស់យើងចាអញ្ចឹងយើងបន្តមកទៀតចានៅថ្ងៃនេះផងដែរស្ថិតនៅក្នុងមេរៀនទី6នេះគឺយើងមានពាក្យពិបាកដែលយើងនឹងរៀនជាមួយគ្នាចានៅក្នុងនោះគឺមានចំនួន7ពាក្យនៃពាក្យពិបាកដែលយើងនឹងរៀនជាមួយគ្នាចាឥឡូវបងប្អូនទាំងអស់គ្នាបានឃើញច្បាស់ទេចានេះទាំងអស់នេះគឺជាពាក្យពិបាកដែលនឹងខ្ញុំបានបង្ហាញនៅលើអេក្រង់ចាអំពីពាក្យពិបាកដែលយើងនឹងត្រូវរៀនជាមួយគ្នានៅក្នុងថ្ងៃនេះគឺមានចំនួន7ពាក្យចាឥឡូវនេះខ្ញុំសូមអានត្រួសជូនអស់លោកអ្នកបងប្អូនជាមុនសិនបន្តមកទៀតពេលដែលនេះខ្ញុំអានលោកអ្នកបងប្អូនថាតាមចាបន្តមកទៀតយើងនឹងអានជាមួយគ្នាហើយនៅចុងបញ្ចប់គឺអស់លោកអ្នកបងប្អូនអានដោយខ្លួនឯងចាអញ្ចឹងយើងមកមើលពាក្យពិបាកដែលយើងនឹងត្រូវរៀនជាមួយគ្នានៅក្នុងថ្ងៃនេះចាអញ្ចឹងពាក្យទី1គឺមាន beautiful beautiful country country city city nice nice flag flag interesting interesting coin coin ចានេះហើយគឺជា7ពាក្យដែលយើងនឹងរៀនជាមួយគ្នាឥឡូវយើងមកមើលរូបភាពអំជាមួយនឹងពាក្យដែលយើងនឹងត្រូវរៀនចាចាំបងប្អូនឃើញទាំងអស់គ្នាចាឥឡូវនេះខ្ញុំនឹងសូមអានជូនជាមុនសិនហើយបន្តមកទៀតចាំអស់លោកអ្នកបងប្អូនពេលដែលខ្ញុំអានអស់លោកអ្នកបងប្អូនអានតាមចាអញ្ចឹងខ្ញុំសូមអានជូន beautiful beautiful country country ចាពាក្យបន្ទាប់ទៀត city city nice nice flag flag interesting interesting coin coin ចាអញ្ចឹងម្ដងទៀតចាអញ្ចឹងនៅពេលដែលនេះខ្ញុំអានចាសូមអស់លោកអ្នកបងប្អូនអានតាមនេះខ្ញុំចា beautiful beautiful country country city city nice nice flag flag interesting interesting ចាយើងចូលដល់ពាក្យចុងក្រោយ coin coin ចាអញ្ចឹងបងប្អូនធ្វើអានល្អមែនទេចាអញ្ចឹងឥឡូវសូមអស់លោកអ្នកបងប្អូនទាំងអស់គ្នាអានដោយខ្លួនឯងចាដោយមិនចាំបាច់នេះខ្ញុំអានចាអញ្ចឹងសាកល្បងអានដោយខ្លួនឯងចានេះខ្ញុំសូមចង្អុលជូនឲ្យអស់លោកអ្នកបងប្អូនអានចាអរលោកអ្នកបងប្អូនពិតជាធ្វើបានល្អមែនទែនចាអញ្ចឹងតាមរយៈពាក្យពិបាកនេះសូមបងប្អូនហ្វឹកហាត់បន្ថែមទៀតចាអានសារឡើងសារចុះសារឡើងម្ដងហើយម្ដងទៀតដើម្បីឲ្យអរលោកអ្នកបងប្អូនចងចាំពីរបៀបនៃការអានផងដែរចាអញ្ចឹងឥឡូវនេះខ្ញុំសូមអានឲ្យបកប្រែជូនចាអំពីពាក្យពិបាកដែលយើងរៀនជាមួយនឹងគ្នានៅថ្ងៃនេះចា beautiful beautiful ចា beautiful គឺយើងប្រែថាស្រស់ស្អាត country country ចា country នៅទីនេះគឺយើងប្រែថាប្រទេសឬក៏ជនបទចា city Savdy ចាំបើបងប្អូនឃើញនៅក្នុងរូបភាពនេះគឺយើងឃើញមានអគារធំៗយើងឃើញមានរថយន្តមានឡានចាគឺបញ្ជាក់ថាជាទីក្រុងចា Savdy នេះយើងប្រែថាទីក្រុង
nice nice nàyនេះយើងប្រែថាល្អក៏បានចាស្រស់ស្អាតក៏បានដែរចា flag flag ចា flag នៅទីនេះគឺយើងប្រែថាទង់ជាតិចា interesting interesting ចា interesting នេះគឺយើងប្រែថាគួរឲ្យចាប់អារម្មណ៍ចានៅក្នុងពាក្យចុងក្រោយរបស់យើងគឺ coin ចាបើអស់លោកអ្នកបងប្អូនមើលនៅក្នុងរូបនេះគឺបញ្ជាក់ថាជាកាក់ចាអញ្ចឹង coin នេះគឺយើងប្រែថាកាក់ចាអញ្ចឹងនៅថ្ងៃនេះពាក្យពិបាករបស់យើងមានតែប៉ុណ្ណឹងហើយជំហានបន្តទៀតគឺយើងនឹងរៀនអំពីអ្វីទៅបងប្អូនទាំងអស់គ្នាចាអំពី conversation ចាតើទៅនឹងការសន្ទនារបស់យើងថ្ងៃនេះយើងនឹងរៀនអំពី short conversation នៅក្នុងសៀវភៅ grammar starter របស់យើងចាហើយនេះគឺជា short conversation ដែលយើងនឹងរៀនជាមួយគ្នាដែលចំណងជើងគឺ Maria is Italian Maria គឺជាជនជាតិអ៊ីតាលីចាអញ្ចឹងដោយដែលនៅក្នុងរូបភាពនេះដោយដែលនេះខ្ញុំបានរៀបរាប់កាលពីក្នុងវីដេអូមុនរួចហើយចាដែលជាតួអង្គនៅក្នុងរូបភាពគឺមានដូចជា Jenny មានដូចជា Maria ហើយនៅរូបភាពសត្វដែលយើងឃើញនៅទីនេះគឺគាត់មានឈ្មោះថា Trick ចាបន្តិចទៀតគឺគាត់នឹងសន្ទនាជាមួយនឹងគ្នាចាដោយការសន្ទនានេះគឺនេះខ្ញុំនឹងធ្វើការសន្ទនាជូនអស់លោកអ្នកបងប្អូនដោយផ្ទាល់ចាអញ្ចឹងយើងនឹងចាប់ផ្ដើមធ្វើការសន្ទនា Are you from Rome, Maria? Are you from Rome, Maria? Yes, I am. I'm Italian. Yes, I am. I'm Italian. ចាចូលដល់ការសន្ទនាបន្ទាប់ Is Rome a beautiful city? Is Rome a beautiful city? Yes, it is. Rome is a very beautiful and interesting. Yes, it is. Rome is a very beautiful and interesting. And Trickland is a very interesting place. And Trickland is a very interesting place. ចានេះគឺជាការសន្ទនារបស់យើងអញ្ចឹងឥឡូវនេះខ្ញុំធ្វើការសន្ទនាចាអញ្ចឹងអស់លោកអ្នកបងប្អូននេះខ្ញុំដើរតួជាតួអង្គសន្ទនាទី1អញ្ចឹងសូមអស់លោកអ្នកបងប្អូនធ្វើជាតួអង្គសន្ទនាទី2ចាអញ្ចឹងយើងនឹងចាប់ផ្ដើមចា1 2 3 Okay. Are you from Rome, Maria? Is Rome a beautiful city? And Trickland is a very interesting place. ចាល្អមែនទេអញ្ចឹងឥឡូវយើងនឹងផ្លាស់ប្ដូរការសន្ទនារបស់យើងចាចឹងនេះខ្ញុំនឹងដើរតួជាតួអង្គសន្ទនាទី2ម្ដងអញ្ចឹងអស់លោកអ្នកបងប្អូនធ្វើជាតួអង្គនៃការសន្ទនាទី1ចាអញ្ចឹងយើងនឹងចាប់ផ្ដើមតា1 2 3 Yes, I am. I'm Italian. Yes, it is. Rome is a very beautiful and interesting. Good job. ចាអស់លោកអ្នកបងប្អូនពិតជាធ្វើបានល្អមែនទែនចានៅក្នុងមេរៀនរបស់យើងដែលអស់លោកអ្នកបងប្អូនព្យាយាមហ្វឹកហាត់ក្នុងការសន្ទនាជាមួយនឹងខ្ញុំថ្ងៃនេះចាអញ្ចឹងនៅថ្ងៃនេះមេរៀនរបស់យើងគឺយើងមានតែប៉ុណ្្នឹងឯងចាគឺយើងមាន vocabulary ហើយយើងនឹងមាន short conversation ដែលយើងបានរៀនជាមួយគ្នាអំបញ្ញមិញចឹងតាមរយៈមេរៀនចាប់តាំងពី vocabulary រហូតដល់ conversation នេះគឺសូមបងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនទាំងអស់គ្នាបានរៀនហើយតាមរយៈវីដេអូរបស់នាងខ្ញុំចឹងសូមអស់លោកអ្នកបងប្អូនយកទៅហ្វឹកហាត់បន្ថែមទៀតនៅតាមពាក្យអត្ថាឬក៏ជាមួយមិត្តភ័ក្តិឬក៏អាចហ្វឹកហាត់បន្ថែមទៀតដោយខ្លួនឯងចាបន្ថែមទៀតដើម្បីឲ្យការរៀនឬក៏ការសិក្សាភាសាអង់គ្លេសអស់លោកអ្នកបងប្អូនកាន់តែរីកចម្រើនថែមទៀតចាចឹងនេះខ្ញុំសង្ឃឹមថាតាមរយៈវីដេអូនៃការបង្រៀនភាសាអង់គ្លេសនៅក្នុងសៀវភៅ Grammar Starter របស់យើងខ្ញុំអាចជួយបងប្អូនបន្ថែមទៀតនៅក្នុងផ្នែកភាសាអង់គ្លេសនេះចាអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៅក្នុងវីដេអូរបស់យើងខ្ញុំចាប់តាំងពីដើមរហូតដល់ពេលបញ្ចប់ចាខ្ញុំសង្ឃឹមថាតាមរយៈវីដេអូនេះនឹងជួយបងប្អូនបន្ថែមទៀតក្នុងការដែលអភិវឌ្ឍខាងផ្នែកភាសាអង់គ្លេសចាជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាចាសូមព្រះប្រទានពរ